អានសម្បត្តិហ៊ុនចប់មកថប់ដងហើស្រើស្រត់ឈាមជើងឈានដើរទៅមុខមិនរួក្នុងសម្បត្តិអូនចៅបងមិនណាជួចិត្តសន្ធប់អូនកំណត់ឲ្យបងចាំធ្វើយ៉ាងណាបើសង្ខាបងត្រៀមផុតនឹងរលត់ទីតកព្រោះចិនស្លុតហូបទ្រាំយើងបែកគ្នាទាំងបងខំតូចតន់ឲ្យបងចាំពីឆ្នាំសង្ខែគេគ្មានសងខឹងក៏ប្រឹងញញឹមទាំងដឹងថានឹងឃ្លានអូនចិនឈើទ្រាំក៏ប្រឹងយល់ព្រមឲ្យអូនទៅខំបើកភ្នែកទាំងទ្រូងញ័រឈឺមើលអូនជ្រាបពូចែកភ្លើងចាំយកពើសល់ពីគេគួរជឿទេបងនឹងមាសមេមានពេលជួបគ្នាដូចមកបើផ្លូវប្រត់គេបានកំណត់រួចរាល់ហើយពីអស់ចាំគឺគ្រាន់តែជាចំណាំលួងលោមឲ្យបងស្ងប់ចិត្តអានសម្បត្តិអូនចប់បងថប់ដងហើស្ទើរស្រត់ឈាមជើងឈានដើរទៅមុខមិនរួក្នុងសម្បត្តិអូនចៅបងមិនណាជួចិត្តសន្ធប់អូនកំណត់ឲ្យបងចាំធ្វើយ៉ាងណាបើសង្ខាបងត្រៀមផុតនឹងរលត់ទីតកព្រោះចិនស្លុតហូរទ្រាំយើងបែកគ្នាទាំងបងខំតូចតន់ឲ្យបងចាំពីឆ្នាំសុំថែគេមានសងខឹងក៏ប្រឹងញញឹមទាំងដឹងថានឹងឃ្លានអូនចិនឈឺទ្រាំក៏ប្រឹងយល់ព្រមឲ្យអូនទៅកុំបើកភ្នែកទាំងទ្រូងញ័រឈឺមើលអូនជ្រាបពូចែកភ្លើងចាំយកពើសល់ពីគេគួរជឿទេបងនឹងមាសមេមានពេលជួបគ្នាដូចមកបើផ្លូវប្រត់គេបានកំណត់រួចរាល់ហើយពីអស់ចាំគឺគ្រាន់តែជាចំឡើយលួងលោមឲ្យបងស្ងប់ចិត្តជឿមែនទេគេលែងអូនជឿមែនទេបងមិនសូនច្បាស់ក្នុងចិត្តទេស្ងួនថានឹងត្រឡប់រកបងវិញគ្មានសងខំក៏ប្រឹងញញឹមទាំងដឹងថានឹងឃ្លានអូនចិត្តឈឺទ្រាំក៏ប្រឹងយល់ព្រមឲ្យអូនទៅកុំបើកភ្នែកទាំងទ្រូងញ័រឈឺមើលអូនជ្រាបពូចែកភ្លើងចាំយកពើសល់ពីគេគួរជឿទេបងនឹងមាសមេមានពេលជួបគ្នាដូចមកបើផ្លូវប្រត់គេបានកំណត់រួចរាល់ហើយពីអស់ចាំគឺគ្រាន់តែជាចំឡើយលួងលោមឲ្យបងស្ងប់ចិត្តតាមមកគិតជ្រុលអូនដាច់ចិត្តមិនដាច់ឲ្យចាំ